បងប្អូនព័ត៌មានមួយនេះខ្ញុំគិតថាល្អខ្លាំងមែនទែនក្នុងនាមយើងជាប្រជាជនខ្មែរแชร์ចែកម្លែកឲ្យបានគ្រប់គ្នាតាក់ទងពីមុខមាត់សេដ្ឋកិច្ចរបស់ប្រទេសសៀមហើយដើម្បីបានជាខ្ញុំនិយាយចឹងបងប្អូនដឹងទេថាប្រទេសចិនឥឡូវគឺបានប្រកាស ban រោងចក្រផលិតជើងមាន់របស់សៀមរហូតដល់17កន្លែងមិនឲ្យមានចរាចរណ៍ក្នុងប្រទេសចិនគេទេតាក់ទងពីបញ្ហានេះដែរគឺប្រទេសចិនគេបានផ្ញើលិខិតទៅដាស់តឿនឲ្យក្រុមហ៊ុនហ្នឹងមានការផលិតនៃជើងមាន់នឹងសារជាថ្មីដោយមានអនាម័យហើយនៅជាពិសេសនេះគឺសុវត្ថិភាពសុខភាពប្រជាជនគេប៉ុន្តែអាពួកសៀមនេះគឺវាឌឺវាអត់ធ្វើតាមគេក្រុមហ៊ុនផលិតជើងមាន់របស់ផ្សិតសៀមមានរហូតដល់22កន្លែងក្នុងប្រទេសចិនតែឥឡូវនេះអស់ហើយ17កន្លែងនៅសល់តែ5កន្លែងទេបងប្អូនណា17កន្លែងហ្នឹងមុននឹងគេ ban ហ្នឹងគឺគេបានផ្ញើលិខិតដល់ទៅ4ដងឲ្យវានឹងកែប្រែក្នុងការផលិតជើងមាន់ហ្នឹងរឿងនេះគឺបានកើតឡើងនៅពេលដែលគេបានដាក់ដាក់ក្រុមការងារគេប្រឡំខ្លួនទៅធ្វើជាបុគ្គលិកក្រុមហ៊ុនបងប្អូនពេលដែលគេទៅដល់គេលួចថតបានទាំងអស់នេះរូបភាពហ្នឹងគឺគេលួចថតទេណាលួចថតសកម្មភាពនៃការផលិតរបស់វាគឺស្មោកគ្រោកមែនទែនហើយជាពិសេសនេះគឺអាគីមីមួយយ៉ាងដែលវាដាក់ក្នុងទឹកត្រាំជើងមាន់ហ្នឹងគឺជាគីមីដែលមានផលប៉ះពាល់ដល់សុខភាពខ្លាំងហើយវាប្រែជាគីមីនឹងខ្លាំងមែនទែនដើម្បីធ្វើឲ្យជើងមាន់ហ្នឹងមានសម្រស់សភាពស្អាតសអញ្ចឹងណាឥឡូវនេះគឺចិនលេងខ្វល់ហើយចាការពីដែលស្ដេចសៀមនឹងទៅដល់ប្រទេសចិនណការប្រហែលខែមុនគេធ្វើព័ត៌មានឌឺខ្ញុំគេថាណែគេថាខ្មែរយើងនឹងគ្រាន់តែជាកញ្ចេះរបស់ចិនទេតែប្រទេសថៃគេនេះជាបងប្អូនល្អបងប្អូនរបស់ប្រទេសចិនចាឥឡូវចង់ឪល្អម៉ែល្អក៏ដោយ ban ឲ្យចុយម្រាយ17កន្លែងហ្នឹងអញ្ចឹង share ទៅបងប្អូន share ដើម្បីឲ្យវិនិយោគទុនធំដែលមានបំណងចង់បោះដើមទុននៅក្នុងប្រទេសសៀមវាទៀតហ្នឹងសូមមានការគិតពិចារណាដោយសារតែជាតិសាសន៍នេះវាគ្មានភាពស្មោះត្រង់ទេជាតិសាសន៍នេះគឺជាជាតិសាសន៍មួយដែលអាក្រក់ខ្លាំងមែនទែនរស់ស៊ីកលិចក្លុចពឹសពុលអានេះជាការពិតនៅក្នុងប្រទេសសៀមហើយខ្ញុំនឹងយកពីបញ្ហានៃការពឹសពុលនៃការអ្វីថាពុកលួយក្នុងប្រទេសសៀមយកមកជម្រាបជូនបងប្អូនអរគ្នាបានដឹងទៀតឥឡូវយើង share ព័ត៌មានមួយនេះសិនណាពួកมึงคะได้เห็นข่าวนี้หรือยังคะโอ้โหประเทศพวกมึงตอนนี้นะเศรษฐกิจยิ่งดีเลยค่ะเนาะข่าวเนี่ยเป็นข่าวดีมากในประเทศพวกมึงรู้ไหมพี่น้องของพวกมึงอะที่พวกมึงทำข่าวอุดกูว่าจินเป็นพี่น้องที่ดีของประเทศพวกมึงตอนนี้เขาประกาศแบนโรงงานผลิตตินไก่17ที่ของพวกมึงไปแล้วนะคะเหลือแค่อีก5โรงงานค่ะเพราะว่าพวกมึงทำไอ้เรื่องตินไก่เนี่ยมันสกปรกแล้วใส่สารพิษเคมีนี่มันเยอะที่ทำให้เสียสุขภาพประชาชนเขาได้เขาก็ส่งข้อความมาเตือนทั้ง4 ครั้งแต่พวกมึงนี่มันดื้อด้านไม่ทำตามเขาเพราะว่าสงสัยลุงกับตัวเองว่าเป็นพี่น้องดีกับคนจีนมั้งจึงไม่ยอมทำตามกฎหมายของเขาตอนนี้ไปแล้วนะคะ17โรงงานค่ะโอ้โหเศรษฐกิจพวกมึงยิ่งดีเลยค่ะเนาะกูนี่ขอมาแสดงความดีใจด้วยนะคะเนาะแล้วพวกมึงไม่ต้องเป็นห่วงเอาข่าวแบบนี้กูจะช่วยแช่ให้ยิงดังนะคะเพราะว่ากูอยากให้นานาชาติให้เขาได้รับรู้ว่าสันดานพวกมึงนี่มันเป็นแบบไหนอยากให้พวกเขาคิดให้ได้เยอะก่อนที่จะเอาเงินเป็นก้อนๆมาลงทุนในประเทศพวกมึงเพราะว่าชาติชั่วอย่างพวกมึงเนี่ยไม่มีความซื่อสัตย์ต้อแหลอันดับ1ค่ะกูจะช่วยแชร์ให้ดังนะคะจัดเลยค่ะอย่าลืมช่วยแชร์ด้วยนะคะเพราะว่าไอ้เรื่องนี้มันเป็นเรื่องหน้าตาของประเทศชาติพวกมึงนะคะ17โรงงานไปแล้วนะคะของพวกสยามมึง